អានេះចេះមិញនេះនេះនេះបាញ់ទៅគ្នា4 5នេះអូ4នាក់ដំបងតែ1មានអីរស់នោះអូជួយសើរពូសួស្តីមកកាន់ទៅជាគេហ្នឹងបាទនេះគឺស៊ីសិនថ្មីវាតលាក់ស៊ីសិនចូលមក silver 1តាមនេះនេះលេខ1 fan តែអ៊ុយសតអាយខ្ញុំមិនដឹងជាវាមិនដឹងមិនដែរ fan add លេងរួយដល់មុនបងវាលឺសលេងខ្ញុំនិយាយលឺធម្មតាតាមខ្ញុំបើកមៃក្រូហ្វូនមកវាដឹងលឺក្រោយហើយមិនដឹងមិនវិញនេះទៅមកពីពួក iPhone ពួក Android វាដូចគ្នាទាំងអស់ក៏មិនដឹងដល់ពេលអញ្ចឹងវាអត់លឺសលេងសោះពេលថតប៉ុន្តែក្នុងហ្គេមខ្ញុំលេងជាមួយពួកកាត់ហ្នឹងគឺនិយាយលឺធម្មតាចាប់ដើមហើយអញ្ចឹងអត់មានសលេងទេសុំទោសមុនផងព្រោះខ្ញុំមិនដឹងមិនដែរខ្ញុំប្រើ iPad សម្រាប់ record ពេលខ្ញុំលេងម្ដងម្ដងប៉ុន្តែពេលនេះលេង team គាត់ add ខ្ញុំចូលខ្ញុំក៏បានចូលរួចដល់ពេលខ្ញុំបើក mic និយាយគ្នាក្នុង game ពេលកំពុងលេងស្ដាប់បានធម្មតាប៉ុន្តែដល់ពេលខ្ញុំមើល record ហើយវាអត់ឮសលេងមិនដឹងមិនដែរពេលមើលពួកគាត់សប្បាយនេះនិយាយទៅខ្ញុំលេងអត់សូវខ្លាំងទេពួកគាត់ក៏មិនសូវខ្លាំងដែរហើយមានស៊ីពីរនាក់ឈ្មោះមួយហ្នឹងស្អីវុចណៃ007ហ្នឹងគាត់មើលវីដេអូខ្ញុំរួចគាត់ខមមិនទៅខ្ញុំអេតទៅទៅគាត់អត់អេតមកខ្ញុំវិញទៅចៃដនថ្ងៃនេះខ្ញុំត្នេក៏ខ្ញុំលេងទៅគេទៅលេងតែពីម្សិលមិញមិញនេះលេងម្សិលមិញខ្ញុំសមិញរវល់សែនចូលឆ្នាំចិនទៅអត់បានធ្វើវីដេអូទៅធ្វើថ្ងៃនេះហើយវីដេអូនេះក៏អត់មានឮសលេងបដ ாய் បើសិនជា Pro ណាឬក៏ Sina ដឹងកម្មវិធី record យើងនិយាយជាមួយ team យើងយើងនិយាយជាមួយ team យើងកាត់ហើយវាលឺសលេងផងជួយ comment ប្រាប់ខ្ញុំខាងក្រោមផងព្រោះខ្ញុំអត់ដឹងពីប្រើកម្មវិធីអូយត្រូវមួយហើយនោះនៅគៀនផ្ទះបាញ់អូយណាក់មួយអូយអូយមកត្រាំគ្នាស៊ីអើស៊ីរបស់ខ្ញុំហើយប៉ាត់អូញ៉ាំបែបសាខ្ញុំតាខ្ញុំបាញ់ណក់ស្មារតីទៅបោះហើយហើយមួយទៀតមិនដឹងមិនអាចភេទខ្ញុំអត់ដូចអត់សផតអសរខ្មែរក៏មិនដឹងព្រោះឈ្មោះនេះស៊ីមួយនេះនេះអសរខ្មែរហើយប្រូមួយទៀតក៏អសរខ្មែរតែវាចេញសញ្ញាសួរមិនដឹងមិនដែរស៊ីផ្សិតមួយសិនលើនិយាយទៅមិនដែរបានលេងធីមហ្នឹងទៅលើកទី1លេងធីមខ្ញុំជាមួយ fan វិញនិយាយសាច់ចុះពោះមកគួរស្ដាយគួរស្ដាយអ្នករិកឬសលេងអញ្ចឹងមានលឺសលេងខ្ញុំនិយាយនឹងឯងខ្ញុំសិចស្អាតទៀតសើសិចស្អាតអីក្មេងទៀតណាបើតាមសលេងមិនបងខ្ញុំស្មាន Pro ដល់ពេលហៅចុះឡើងសិចសោះខ្ញុំស្មានមនុស្សប្រុសទាំង2ទាំង3នាក់ហ្នឹងតាដល់ពេលតាមពិតស្រីសោះគេថាអោយហៅគេស៊ីអីអេអាយធំហើយនឹងខោអាវសាកប់កប់ដែរនឹងមួយមួយលេងខ្លាំងខ្លាំងមិនដឹងពីណាស៊ីបានម៉ានអីម៉ាននេះនេះរកផ្លើងសិនអូបានហើយត្រូវឲ្យយើងចូលនេះខ្ញុំស្គាល់មួយនេះតើខ្ញុំស្គាល់នេះស៊ីវុចណៃហ្នឹងឯងដឹងថាឈ្មោះគេមិនហ៎ដឹងឃើញដាក់វុចណៃហីវុចណៃកាត់ខមមិនក្នុងវីដេអូខ្ញុំទៅខ្ញុំអេតកាត់ចូលចៃដល់អីកាត់លេងគ្នាកាត់ក៏ដាក់ខ្ញុំចូលដែរប៉ុន្តែសុបាយតាតាមវត្តលេងធីមសុបាយនិយាយគ្នាសុបាយអាចជួយគ្នាទៅវិញទៅមកបានហើយស្រួល
support អីណាអត់កំភ្លើងណាអត់អី support ស្រួលបងណាយកទៅតែមួយយ៉ាង record វាអត់លឺសលេងនៅពេលយើងលេងហ្គេមជាមួយគ្នាយើងវាលឺសលេងពេល record អត់លឺសលេងសោះលេងសិតតែជាមួយ6 6 amp ផងអើយចូលវ៉ាដាក់ខោខ្លីបាញ់ញាក់សាច់ទើមស៊ីបានមួយគ្នាសល់35នាក់ហើយរមតាំងឃើញមានមនុស្សម្នាក់ទៀតនោះឡើងលើភ្នំមួយដាក់យើងអូវ៉ាបាញ់ងាប់ឯង5 5 5 5អូ12 12ដាក់អូគ្នាមកទៅបាញ់មួយនោះទៅឯងរត់មិនរួចទេរតនាបាត់សូនអូរត់ចូលប៊ូមកន្លែងប៊ូមសូនទៀតទៅហើយតាមស៊ីបានគ្នាយើងទាំងអស់នោះ4នាក់ដេញបាញ់ម្នាក់អូវានេះសុបាយដេញបាញ់ដើរជុំគ្នាល្អស្រស់គ្នាអានេះចេះមិញនេះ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 បាញ់ទៅគ្នា4 5នាក់អូ4នាក់ដំបងតែ1មានអីរស់នោះអូរត់ក្របែកក្របែកធ្លាក់មកហើយកុំប្រកាន់អីណាអ្នកធីមនិយាយទៅធីមណែអ្នកលេងក្នុងនេះបើសិនឃើញវីដេអូហើយក៏មិនប្រកាន់ព្រោះខ្ញុំអត់សូវចេះនិយាយម៉ានេះមើលវីដេអូខ្ញុំ2 3មុនមុនដឹងហើយខ្ញុំអត់សូវចេះនិយាយអត់សូវចេះបញ្ចូលសលេងបណ្ដោយបើមកនិយាយទៅអ្នកលេង Free Fire ខ្ញុំឃើញ Pro Visa និយាយលចង់បែបពុះមួយអត់បណ្ដោយក៏ប៉ុន្តែនិយាយចេះរនឹកលេងកំណាប់កាប់ខ្លោងអីណាអូញាក់សាច់ត្មងហើយអ្នកមើលច្រើន Subscriber ក៏ឡើងលឿនទៀតបើខ្ញុំមួយថ្ងៃឡើង2 Subscriberហើយណាមួយយើងលេងអនកាត់លេងខ្លាំងខ្លាររ៉ែងសិតតែ heroic អើពូនពូនពូនដូចជានៅមុខដូចឃើញនៅមុខអីឃើញសញ្ញាមិញទើបស៊ីបានមួយម៉ែដូរភ្លើងហើយចូលក្នុងផ្ទះយើងអូនៅណាទេអូនេះបាញ់78 19ដាញ់អូគ្នាបប្រែ4នាក់ចូលទាំង4ហ៊ឺស៊ីស្អាតអូលាក support ខ្លីឯងមានស្រោមបាទៀតចូលនៅក្នុងផ្ទះនេះឯងរត់អរួយទេបើសរុបគ្នាឡើង4 5នាក់ចូលនេះអូឈោមមើលអូសិតតែឈុត Iron Blade ទៀតចំតាត់គូតបាញ់នៅគ្នាបាញ់ដណ្ដើមគ្នាស៊ី3 4នាក់អូនេះមកមួយទៀតអូនេះអូជីឡានមកបាញ់ឯងណាគ្នាយើងណក់មួយហើយអូនេះក្នុងឡានបាញ់ចូលទៅណាបាញ់ទលុះឯងក្នុងឡានអូញាក់សាច់ផ្ទុះឡានងាប់មួយបាត់3ឃីលណែជួយនេះយើងសិនអូនោះមានអ្នកជួយឯងណែយកឈាមយកឈាមចាំតម្លាក់ឈាមឲ្យលេងនិយាយទៅលេងធីមស្រួលជួយគ្នាទៅវិញទៅមកតម្លាក់ឈាមតម្លាក់កំភ្លើងអីហើយសបាយនិយាយគ្នាសបាយណូតម្លាក់ឈាមឲ្យស៊ីបានហើយហ៊ូចូលយើងឃើញសញ្ញាសួរបើតាមដឹងប្រហែលឈ្មោះអសរខ្មែរហ្នឹងព្រោះហើយភេទនេះដូចអត់ support ក៏មិនដឹងមកពីហ្គេមអត់ support ក៏មិនដឹងដែរបងខ្ញុំលេងនឹង Galaxy Note 8ខ្ញុំឃើញឈ្មោះអក្សរខ្មែរវាឃើញតែប្រហែលអានេះគឺសញ្ញាសួរចង់ add ទៅគេវាយអក្សរខ្មែរចូលក៏វាអត់ឃើញមិនដឹងមិនវិញតោះ my team ជីឡាន Come on baby Come on sis sis at សាក់ sis at ហើយដល់ពីរនាក់មកឡាននេះពេញបដោយ4នាក់នោះវិច9 007ទៅហើយអូអ្នកសាច់ត្មងសល់មែនអ្នកចេះសល់16មែនអនទេធីមនេះស៊ីឡឹងកប់កប់ដែរគ្នាគេម្នាក់គ្នាឯង4នាក់រត់បាញ់ឡឹងហុយដីហ្នឹងមកឡាន
មួយកង់ឡានដល់កោអឺមួយកង់មួយកង់ឡាននេះអ៊ីអ៊ីកង់ឡាននេះគឺសាហាវហើយអូយលយស្អីស្អាតទីមុខពីរយ៉ាងសង្ហាមួយកង់ឡានទៅហើយមិនដឹងរីខອດអីទេដាក់ឲ្យមានសលេងមិនថាមកស្រាវជ្រាវត្រាប់តារីខອດលេងខ្លួនឯងសូឡូទៅរហូតទៅអូនោះនៅក្រោយមួយណាគៀនផ្ទះអូនោះនៅចិត្តដើមឈើអូនៅឆ្ងាយបាញ់វាឈឺយេះអូនោះត្រូវមែនក្រាប់ណាចូលទៅណាបាត់អីដឹងរត់ពួនក្នុងផ្ទះបាត់ណានោះអូនៅក្រោយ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 ណាគ្នាលំបាកបាញ់ឯងអូអត់មានប៉ះធីមគេមកមួយអងប៉ះតាគ្នាដើមម្នាក់ឯងគ្នាខាងយើងមកតាបបាញ់ឡើងសោះសាច់ដូរកំភ្លើងមួយទៀតទៅក្រាប់ដំចេះតិចសោះ11នេះទើមស៊ីបាន3មិនដឹងពីណាស៊ីបានម៉ានអីម៉ានេះចូលយើងស៊ូនដាញ់លើហើយចុះទៅក្រោមទាំងអស់គ្នាជីឡាណាចុះទៅក្រោមអូរត់លឿនណារត់លឿនមែនទែនវ៉ាយ៉ាកាន់វិឆាថ្វីណាចេះស៊ីស៊ីស៊ីអូនោះមួយទៀតនៅមុខបាញ់ងាប់អីហ្នឹងណែតើណាមកចង់ស្រែកគ្នាយើងបាញ់ងាប់អីហ្នឹងឃើញបាញ់មិញឃើញលោតសញ្ញាពើក្រហមរត់លឿនរត់ម៉ាច់ស៊ីម៉ាច់អីទេកំភ្លើងមានក្រាប់លំចេះតិចអីកបោបលំស្រែតាន់បានរូលុយដាក់ទិញកបោបមួយឲ្យវាលយគេបានតែ skin កំភ្លើង free ហ្មងថ្ងៃនេះអត់បានតែ forever សោះទៅហើយរូមិនឃើញមនុស្សសោះចេះអូម៉ៃធីមម៉ៃធីមបើឡានទៀតចូលទៅហើយអូអត់មានសលេងហ្គេមចេះដូចបញ្ចូលតែសលេងសតចេះដូចអត់សូវអមអើយប៉ុន្តែមិនដឹងធ្វើល្មិចទេស៊ីវុចណៃនឹងកាត់សុំឲ្យចេញវីដេអូទៀតមិនបងថាកំៃបើចេញសលេងថាប្រញ័យសើចផងជេរគ្នាផងអីបើលើអត់មានសលេងស្រាប់ហើយអត់បាច់ភ័យទេនោះនោះគាត់មួយហើយណែមកដាក់ពួនពួនបាញ់អូចង្អាយដល់មេបាញ់មិនត្រូវនេះចាំស្គប់ពើក្រហមមកបាញ់ឈឺសោះរន់សំពើនេះអីនេះសំពើនេះសោះ4នេះអីព្រោះមាន4នេះសោះ3នេះគ្នាយើង4នេះអីនោះមួយទៀតបាយបាយបាញ់អាយណកគ្នាយើងណកមួយទៀតហើយប្រុសស្អាតហើយនោះដូចជាប្រូអឺណកប្រូមួយបាត់ដូចនៅសល់ស៊ីស៊ីទាំងពីរហើយស៊ីទាំងពីរនេះក៏ស៊ីដែរអូឈ្នះបានទៀវស្ទៀវណាត្រាកនសូលអូបាន4ខៀល5ខៀល1ខៀលអរគុណច្រើនចំពោះការទស្សនាបើមានកំហុសកុសឆ្គងអីសូមកុំកែប្រកាសកុំភ្លេចដាក់ subscribe អ្នកមួយផងអរគុណជួបគ្នាវីដេអូក្រោយ